ស្រឡាញ់ការចាត់ដឹងខ្ញុំកណាត់អាត្មាសូមចម្រើនពរដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំកណាត់អាត្មាសូមចែករំលែកនៅប្រធានបទមួយដែលនិយាយអំពីស្រឡាញ់ការចេះដឹងជាមួយនឹងបងប្អូនទាំងអស់គ្នាជាទូទៅយើងទាំងអស់គ្នាតែងតែមានការស្រឡាញ់នៅការចេះដឹងស្រឡាញ់នៅចំណេះដឹងស្រឡាញ់នៅចំណេះវិជ្ជាឬក៏ភាពរីកចម្រើនដូច្នេះហើយយើងតែងតែមានការយកចិត្តទុកដាក់នៅក្នុងការសិក្សារៀនសូត្រនៅក្នុងការធ្វើយ៉ាងណាដើម្បីទទួលបាននៅអ្វីដែលថ្មីឲ្យចូលមាននៅក្នុងជីវិតរបស់យើងដូច្នេះខ្ញុំកណាត់អាត្មានឹងចែករំលែកនៅ3ចំណុចចំពោះបុគ្គលដែលមានការស្រឡាញ់ចេះដឹងមានចំណុចទី1អ្នកដែលមានការស្រឡាញ់ចេះដឹងតែងតែមានការរៀនសូត្របុគ្គលដែលមានការស្រឡាញ់ការចេះដឹងតែងតែមានការយកចិត្តទុកដាក់នៅក្នុងការសិក្សារៀនសូត្រទាំងថ្ងៃទាំងយប់គឺថាការរៀនសូត្រនេះអាចទទួលបានពីគ្រប់មជ្ឈដ្ឋានទាំងនៅសាលារៀនទាំងនៅក្នុងសហគមន៍សង្គមដែលខ្លួនរស់នៅហើយនឹងនៅក្នុងគ្រួសារផងដែរនៅសាលារៀនយើងអាចរៀនពីលោកគ្រូអ្នកគ្រូរៀនពីមិត្តភ័ក្តិនៅចំណេះដឹងផ្សេងៗដែលលោកបានចែកចម្លែកហើយនៅក្នុងសហគមន៍នៅក្នុងសង្គមដែលយើងរស់នៅយើងក៏អាចរៀនបានពីមនុស្សដែលនៅជុំវិញយើងពេលខ្លះក៏យើងឃើញរឿងល្អកើតឡើងទៅពេលខ្លះក៏យើងឃើញរឿងដែលមិនល្អកើតឡើងចំណុចនេះចំណុចណាដែលល្អគឺយើងយកមកធ្វើយកមកអនុវត្តយកមកបដិបត្តិតាមហើយចំណុចណាដែលមិនល្អគឺយើងរៀនដែរគឺរៀនជៀសវាងកុំឲ្យរឿងនោះចូលមកកើតមាននៅក្នុងជីវិតរបស់យើងនេះគឺជាការរៀនពីសហគមន៍ឬក៏ពីសង្គមដែលយើងរស់នៅហើយយើងអាចរៀនពីគ្រួសារពីឪពុកម្ដាយពីបងប្អូនដែលយើងរស់នៅជាមួយយើងមើលថាចំណុចណាដែលល្អដែលយើងគួរធ្វើចំណុចណាដែលមិនល្អដែលយើងគួរជៀសវាងនេះជាចំណុចសំខាន់ចំណុចទី2ដែលបុគ្គលអ្នកមានការស្រឡាញ់ការចេះដឹងតែងមាននោះគឺការពិសោធន៍ការអនុវត្តបន្តអំពីការបានទទួលយកនៅចំណេះដឹងដែលបានរៀនពីសាលារៀនពីសហគមន៍នឹងពីគ្រួសារមកហើយនោះអ្នកដែលមានការស្រឡាញ់ចេះដឹងតែមានការពិសោធន៍យកអ្វីដែលខ្លួនចេះដឹងនោះយកមកអនុវត្តថាតើទទួលបានលទ្ធផលទទួលបានប្រយោជន៍ដូចអ្វីដែលបានដឹងអ្វីដែលបានឮនោះដែរឬទេអញ្ចឹងគឺថាយកការចេះដឹងនោះយកមកអនុវត្តនៅក្នុងជីវិតប្រចាំថ្ងៃរបស់ខ្លួនហើយចំណុចទី3សម្រាប់បុគ្គលដែលមានការស្រឡាញ់ការចេះដឹងមាននោះគឺការចែករំលែកជាទូទៅយើងដឹងហើយថានៅពេលដែលយើងស្រឡាញ់អ្វីមួយដូចជាយើងស្រឡាញ់កាតាបឬក៏ស្រឡាញ់សម្លៀកបំពាក់ថ្មីឬក៏សម្លៀកបំពាក់ណាមួយអញ្ចឹងយើងថែរក្សាសម្លៀកបំពាក់នោះយ៉ាងល្អហើយពេលខ្លះយើងមិនអាចផ្ដល់ឬក៏ចែករំលែកនៅសម្លៀកបំពាក់នោះទៅដល់អ្នកដទៃឯដោយសារតែយើងស្រឡាញ់តែចំណុចពិសេសរបស់អ្នកស្រឡាញ់ការចេះដឹងគឺតែងតែមានការចែករំលែកចំពោះអ្នកដទៃស្រឡាញ់មិនមែនថែរក្សាទុកនៅម្នាក់ឯងទេគឺដោយសារតែការយល់ដឹងថានៅពេលដែលបានការចែករំលែកធ្វើការចែករំលែកទៅដល់មនុស្សដទៃហើយចំណេះដឹងនេះនឹងនៅស្ថិតស្ថេរជាយូរអង្វែងនៅពេលដែលយើងបានចែករំលែកចំណេះដឹងឬក៏បទពិសោធន៍ណាមួយដែលយើងមាននៅក្នុងជីវិតទៅដល់មនុស្សដទៃទៀតហើយគឺគេអាចនឹងយកការចេះដឹងនោះយកទៅអនុវត្តនៅក្នុងជីវិតគេបានជាប្រយោជន៍ដល់ធំធេងនៅក្នុងការរស់នៅផងដែរដូច្នេះហើយបុគ្គលដែលមានការស្រឡាញ់ចេះដឹងតែងតែមានការសិក្សារៀនសូត្រតែងតែមានការពិសោធន៍ហើយនឹងតែងតែមានការចែករំលែកទៅដល់មនុស្សដែលនៅជុំវិញខ្លួនផងដែរសូមអរគុណ